តែពីមុនភិកច្រើនគឺខ្ញុំចូលចិត្តធ្វើបង្អែមតែថ្ងៃនេះខ្ញុំមកបដូររសជាតិម្ដងចាដោយសារតែតឡាច់ដែលខ្ញុំបានដាំឥឡូវវាចាប់ផ្ដើមចេញផ្កាផ្លែផ្ដិបច្រើនដែរហើយក៏មានតឡាច់មួយដែលធំជាងគេចឹងខ្ញុំក៏សម្រេចចិត្តថាធ្វើទឹកតឡាច់ចំពោះវិធីធ្វើទឹកតឡាច់នេះផងដែរគឺងាយស្រួលជាងយើងធ្វើបង្អែមទៀតដោយសារតែវាអត់មានគ្រឿងផ្សំញ៉ៃញ៉ៃច្រើនដូចយើងធ្វើបង្អែមទេយើងធ្លាប់បានដឹងហើយថាផ្លែតឡាច់មិនត្រឹមតែយើងអាចយកទៅស្លឬមួយក៏ឆាសម្រាប់ទទួលទានជាមួយអាហារមិនតែប៉ុណ្ណោះយើងក៏អាចយកទៅធ្វើជាភេសជ្ជៈសម្រាប់ផឹកជំនួយដល់សុខភាពដល់មនុស្សគ្រប់វ័យទាំងអស់តោះឥឡូវនេះចូលមកដល់វិធីធ្វើទាំងអស់គ្នាដែលជាដំបូងនេះយើងយកផ្លែតឡាច់មកលាងសម្អាតឲ្យស្អាតបន្ទាប់មកយើងក៏ចិតវាជាកង់មកស្ដើងល្មមដើម្បីយើងងាយស្រួលក្នុងការអាំងនេះណាហើយយើងបិទភ្លើងវាឲ្យមានរងើកឲ្យច្រើនទៅដើម្បីឲ្យអាំងបានល្អកុំឲ្យវាមានកន្សែងភ្លើងឬមួយខ្លោចទៅវាល្វីងបើសិនជាយើងអាំងបានល្អធ្វើឲ្យតឡាច់របស់យើងមានក្លិនឈ្ងុយពេលយើងដាំជាមួយនឹងទឹកទៅវាអត់មានក្លិនឈ្ងៀមមួយបន្ទាប់ពីយើងអាំងតឡាច់បានឆ្អិនអស់ហើយយើងក៏ចាប់ផ្ដើមដាំជាមួយនឹងទឹកសុទ្ធហើយលាយជាមួយនឹងស្លឹកតើយដើម្បីវាមានក្លិនឈ្ងុយណាហើយចំពោះតឡាច់យើងអាចដាក់ទាំងមូលដែលយើងបានអាំងនេះក៏បានដែរតែចំពោះខ្ញុំគឺខ្ញុំចិត្តជា4ដើម្បីវាកុំឲ្យវាធំពេកហ្នឹងវាចេញជាតិល្អមានក្លិនឈ្ងុយពេលដែលទឹករបស់យើងពុះហើយយើងក៏ចាក់ផ្លែតឡាច់ចូលទៅហើយយើងថែមជាមួយនឹងស្ករសម្រាប់ស្ករយើងអាចដាក់ស្ករសឬមួយស្ករអំពៅស្ករក្រហមក៏បានដែរតាមចំណូលចិត្តរបស់យើងបើសិនជាយើងដាក់ស្ករក្រហមមើលទៅវាចេញពណ៌ល្អស្រស់ស្អាតទេណាហើយថែមជាមួយនឹងអំបិលបន្តិចដើម្បីវាផ្អែមដល់ឥឡូវនេះឃើញថាយើងថែមគ្រឿងផ្សំរួចរាល់អស់ហើយដល់វគ្គឆ្អិនហើយបើអុករបស់ខ្ញុំវិញគាត់ស្មានតែខ្ញុំធ្វើបង្អែមឥឡូវនេះឆ្អិនហើយខ្ញុំក៏សាកដួលគាត់ភ្លក់ដាក់មើលណាចានឹងខ្ញុំក៏បានភ្លក់ដែរមានអារម្មណ៍ថារសជាតិថ្មីប្លែកហើយដូចបង្អែមចាក្នុងវីដេអូរបស់ខ្ញុំមានតែប៉ុណ្ណេះចាប់ឲ្យបាន